ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washingtonតទៅនេះលោកភីសុភាដានិងលោកសុកខេមរ៉ាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ក្រុមមេធាវីរបស់លោកត្រាំស្នើលោកកុំឲ្យផ្ដល់បទសម្ភាសដល់លោកមួយលើមនុស្សយន្តធ្វើការជំនួសមនុស្សមិនមែនជារឿងថ្មីមែនតែត្រូវគេដាក់ឲ្យធ្វើការនៅកន្លែងខ្លះហើយអនុប្រធាននៃទឹកដីអាមេរិកថាលទ្ធភាពនៃការជួបជាមួយមន្ត្រីកូរ៉េខាងជើងនៅមិនទាន់ដឹងថាអាចនឹងកើតឡើងនៅឡើយទេកំណត់ហេតុចោតប្រកាន់ក្រុមអ្នកស៊ើបអង្កេតរបស់ទីភ្នាក់ងារ FBI ថារំលោភអំណាចនៅតែជាបញ្ហាចម្រូងចម្រាសនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីមន្ត្រីបកកណ្ដាលអំណាចនិងអង្គការសង្គមស៊ីវិលបញ្ចេញមតិផ្ទុយគ្នាលើសេចក្តីព្រៀងវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូបានថ្លែងថាមានការរិះគន់ច្រើនថាមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឬក៏ច្បាប់ផ្សេងៗនោះវាអាចជាផលប្រយោជន៍សម្រាប់គណៈបកការដំណើរចុះនេះជាការលើកឡើងនិងការយល់ឃើញនិងការរិះគន់សម្រាប់អនាគមអន្តរជាតិបាទហើយនឹងសេចក្តីរាយការណ៍ពីនគរបាលជាតិប្រកាសថាការបង្ក្រាបគណៈបក្សសង្គ្រោះជាតិគឺជាជោគជ័យដ៏ធំធេងក្នុងការរក្សាសន្តិភាពសង្គមនៅឆ្នាំ2017សូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកភីសុភាដានិងលោកសុកខេមរៈសូមជើញបាទបាទអរគុណលោកពូជីនក្រុមមេធាវីរបស់ប្រធាននាយកដ្ឋានអាមេរិកលោកដូណាល់ត្រាំបានផ្ដល់យោបល់ដល់លោកកុំឲ្យយល់ព្រមបង្ហាញខ្លួនផ្ដល់កិច្ចសម្ភាសជាមួយនឹងមេធាវីពិសេសលោក Robert Mueller នេះបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន The New York Times កាលពីថ្ងៃច័ន្ទម្សិលមិញក្រុមរបស់លោក Mueller បាននិយាយរួចមកហើយជាមួយនឹងមន្ត្រីសេដ្ឋវិមានជាច្រើនរូបនិងអ្នកដទៃទៀតដែលមានការពាក់ព័ន្ធជាមួយនឹងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកត្រាំដែលនេះជាផ្នែកមួយនៃការស៊ើបអង្កេតទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីទៅក្នុងការបោះឆ្នោតប្រធានាធិបតីទឹកដីអាមេរិកកាលពីឆ្នាំ2016និងដើម្បីពិនិត្យមើលថាតើលោកត្រាំមានបានធ្វើខុសច្បាប់ដែរឬទេនៅពេលដែលលោកបញ្ឈប់ប្រធានទីភ្នាក់ងារ FBI លោក James Comey ពីតំណែងកាលពីលើកមុនសារព័ត៌មាន The New York Times បានរាយការណ៍ថាបើយោងទៅតាមមនុស្ស4នាក់ដែលបញ្ចេញមតិលើបញ្ហានេះក្រុមមេធាវីរបស់លោកត្រាំមានការព្រួយបារម្ភខ្លាចលោកត្រាំនិយាយខុសដែលអាចឲ្យលោករងការចោទប្រកាន់ថាបានកុហកអ្នកស៊ើបអង្កេតសហព័ន្ធបានសេចក្តីរាយការណ៍នោះបានបញ្ជាក់បន្ថែមទៀតថាក្រុមមេធាវីរបស់លោកត្រាំជឿថាលោកមួយលើមិនគួរត្រូវបានអនុញ្ញាតដោយស្របច្បាប់ឲ្យសាកសួរលោកប្រធានាធិបតីត្រាំអំពីចំណុចមួយចំនួននៃការស៊ើបអង្កេតនេះទេលោកត្រាំបានបង្ហាញថាលោកមានឆន្ទៈក្នុងការចូលរួមនៅក្នុងការសម្ភាសរបស់លោកមួយលើហើយស្របពេលនោះដែរលោកក៏មានចម្ងល់ផងដែរថាហេតុអ្វីបានជាចាំបាច់ត្រូវធ្វើដូច្នេះដោយសារតែលោកបានបដិសេធថាគ្មានការខុបខិតណាមួយកើតឡើងរវាងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកនិងរុស្ស៊ីហើយលោកមិនបានធ្វើខុសច្បាប់នៅពេលដែលលោកបញ្ឈប់លោក James Comey ពីតំណែងជាប្រធានទីភ្នាក់ងារ FBI នោះទេរាប់ចាប់ពីការងារកាត់ស្មៅនិងជូតកញ្ចក់ដល់ការងារនាំអីវ៉ាន់ចែកចាយនៅក្នុងមន្ទីរពេទ្យនិងសន្តាគមន៍ឬក៏មើលថែកូនក្មេងហើយនិងមនុស្សចាស់មនុស្សជនគ្រប់ទំហំនិងបែបសន្តានអាចធ្វើកិច្ចការដែលមនុស្សធ្វើជាច្រើនឆ្នាំទាំងនោះបានម៉ាស៊ីនទាំងនេះអាចធ្វើកិច្ចការដែលមនុស្សមិនអាចធ្វើបានផងក៏មានលោកស៊ីម៉ូនវ៉ាងនៃក្រុមហ៊ុន Beijing Canny Unisboro TechnologyKOLTD បានថ្លែងថាមនុស្សយន្តអាចធ្វើការពេញមួយថ្ងៃ24ម៉ោងក្នុងមួយថ្ងៃហើយគ្មានអារម្មណ៍ធុញទ្រាន់ទេជានិច្ចកាលវាស្វាគមន៍ដោយភាពញញឹមលោកបន្តថាសមត្ថភាពធ្វើការទាំងយប់ទាំងថ្ងៃគ្មានសម្រាករបស់ម៉ាស៊ីនឬមនុស្សយន្តនេះធ្វើឲ្យគេចំណាយតិចជាងជួលបុគ្គលិកជាមនុស្សមកធ្វើការលោក Steve Cousin នៃក្រុមហ៊ុន Savio K
ដែលធ្វើមនុស្សយន្តសម្រាប់ចែកចាយអីវ៉ាន់នៅក្នុងសន្តាគារនិងមន្ទីរពេទ្យហើយជួលទៅដល់ទីផ្សារពិភពលោកនោះបានថ្លែងថាមនុស្សយន្តជាសមាជិកដ៏មានតម្លៃថោកនៃក្រុមរបស់លោកអ្នកយ៉ាងពិតប្រាកដមនុស្សយន្តដែលផលិតដោយប្រទេសចិនហើយចេះនិយាយភាសាចិនកុកងឺឈ្មោះយូយូត្រូវគេដាក់ឲ្យធ្វើការនៅក្នុងផ្នែកសេវាកម្មឧស្សាហកម្មហើយវាចេះរំចេះនិយាយរឿងកំ pl ែងហើយនឹងផ្ដល់ព័ត៌មានផងមនុស្សយន្តចេះតែឆ្លាតទៅហើយសំដូចការដែលគេដាក់សម្ដែងនៅឯការបង្ហាញអំពីការប្រើប្រាស់គ្រឿងអេឡិចត្រូនិកមួយកាលពីខែមុនកម្មវិធីនោះបានបង្ហាញអំពីមនុស្សយន្តលេងល្បែងរកពាក្យអង់គ្លេសតទល់នឹងមនុស្សហើយមនុស្សយន្តបានឈ្នះខ្លះថាមនុស្សយន្តមិនមែនមកជំនួសការងារមនុស្សទេតែជួយធ្វើការដែលស្មុគស្មាញការងារដែលគ្មានអនាម័យការងារគ្រោះថ្នាក់និងការងារដែលគ្មានការចាប់អារម្មណ៍រដ្ឋាភិបាលសហរដ្ឋអាមេរិកបានឲ្យដឹងថាលទ្ធភាពនៃជំនួបរវាងលោកអនុប្រធានាធិបតី Mike Pence និងមន្ត្រីរដ្ឋាភិបាលកូរ៉េខាងជើងនៅឯកីឡាអូឡាំពិករដូវរងាក្នុងប្រទេសកូរ៉េខាងត្បូងក្នុងសប្តាហ៍នេះនៅមិនទាន់ដឹងថាអាចនឹងកើតឡើងនៅឡើយទេលោក Mike Pence បាននិយាយនៅក្នុងរដ្ឋ Alaska កាលពីថ្ងៃច័ន្ទម្សិលមិញថាតាកទិននឹងជំនួបណាមួយជាមួយនឹងគណៈប្រតិភូកូរ៉េខាងជើងខ្ញុំមិនទាន់បានស្នើឲ្យមានជំនួបនៅឡើយទេប៉ុន្តែយើងចាំមើលថាតើនឹងមានអ្វីកើតឡើងមុនពេលធ្វើដំណើរតាមយន្តហោះ Air Force 2 ទៅកាន់ប្រទេសជប៉ុនដែលលោកគ្រោងនឹងទៅដល់នៅយប់ថ្ងៃអង្គារនេះលោក Mike Pence បានកត់សម្គាល់ឃើញថាលោកប្រធាននាយកប្តី Donald Trump បាននិយាយថាលោកតែងតែជឿជាក់លើការពិភាក្សាគ្នាប៉ុន្តែយើងចាំមើលថាតើនឹងមានអ្វីកើតឡើងលោក Kim Jong-nam ប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាកូរ៉េខាងជើងត្រូវគេរំពឹងថានឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់របស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងទៅចូលរួមនៅក្នុងការប្រកួតកីឡាអូឡាំពិករដូវរងាក្នុងប្រទេសកូរ៉េខាងត្បូងដែលនឹងចាប់ផ្ដើមនៅថ្ងៃសុក្រខាងមុខនេះដំណើរទស្សនកិច្ចរបស់លោក Mike Pence ទៅកាន់តំបន់អាស៊ីខាងជើងគឺមានគោលបំណងដើម្បីជួយទប់ទល់នឹងយុទ្ធនាការទាក់ទាញការគាំទ្ររបស់កូរ៉េខាងជើងនៅឯកីឡាអូឡាំពិកសេតាវិមានកំពុងទទួលខុសត្រូវចំពោះវាសនានៃការឆ្លើយបដិសេធរបស់គណៈបកប្រជាធិបតេយ្យចំពោះកំណត់ហេតុរបស់មន្ត្រីគណៈបកសាធារណរដ្ឋម្នាក់ដែលចោទប្រកាន់មន្ត្រីប៉ូលីស FBI ថារំលោភអំណាចនៅក្នុងពេលស៊ើបអង្កេតការជ្រៀតជ្រែករបស់រុស្ស៊ីកាលពីការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីឆ្នាំ2016នៅក្នុងការបោះឆ្នោតចម្រុះគណៈបកដោយសម្ងាត់មួយក្រុមសមាជិកសភានៃគណៈកម្មការស៊ើបអង្កេតសម្ងាត់នៃរដ្ឋសភាបានយល់ព្រមកាលពីថ្ងៃច័ន្ទដើម្បីបញ្ចេញរបាយការណ៍ដែលបង្ហាញយោបល់ខ្វែងគ្នាដែលត្រូវប្រើដើម្បីទទួលបានដីកាសម្រាប់ឆ្លប់យកការសម្ងាត់រដ្ឋាភិបាលចំពោះលោក Carter Page ដែលជាអតីតទីប្រឹក្សាយុទ្ធនាការរកសម្លេងឆ្នោតរបស់លោក Donald Trump ដែលត្រូវគេចាត់ប្រកាន់ថាមានទំនាក់ទំនងជាមួយរុស្ស៊ីរដ្ឋបាលលោកប្រធានាធិបតីត្រាំចាំបាច់ត្រូវអនុញ្ញាតឲ្យមានការផ្សព្វផ្សាយជាសាធារណៈសិនចំពោះរបាយការណ៍របស់គណៈបកប្រជាធិបតីមុនពេលរបាយការណ៍នេះត្រូវបញ្ចេញដល់សាធារណៈបានកំណត់ហេតុរបស់គណៈបកសាធារណរដ្ឋត្រូវគេសុំការអនុញ្ញាតដូចគ្នានេះដែរកាលពីថ្ងៃសុក្រសប្តាហ៍មុនដោយបានធ្វើឲ្យមានការពិភាក្សាបែបតានតឹងនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនទៅលើទួលនីតិនយោបាយចម្រុះបកនៅក្នុងស្ថាប័នអនុវត្តច្បាប់កំពូលមួយនេះប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីកូឌូទើតេបានចូលរួមនៅក្នុងពិធីកិនកំទេចរថយន្តទំនើបៗនៅថ្ងៃអង្គារនេះដែលជាផ្នែកមួយនៃវិធានការបង្ក្រាបអំពើពុករលួយនៅឯការិយាល័យគយរបស់ប្រទេសហ្វីលីពីនរថយន្តប្រណិតដែលត្រូវបានកិនកំទេចចោលទាំងនោះត្រូវបានរឹបអូសបានបន្ទាប់ពីរថយន្តទាំងនោះត្រូវបានគេរត់ពន្ធចូលក្នុងប្រទេសនេះបើតាមការបញ្ជាក់របស់អាជ្ញាធររថយន្តសរុបចំនួន30គ្រឿងដែលមានតម្លៃសរុបចំនួន $1,200,000ដុល្លារត្រូវបានកំទេចចោលនៅក្នុងទីក្រុងម៉ានីលនិងទីក្រុងពីរផ្សេងទៀតក្រោមបទបញ្ជារបស់លោកឌូទើតេលោកឌូទើតេបានចាត់ទុកការបង្ក្រាបអំពើពុករលួយនិងការបង្ក្រាបគ្រឿងញៀនជាអត្ថភាពចម្បងនៅក្នុងអាណត្តិជាប្រធានាធិបតីរយៈពេល6ឆ្នាំរបស់លោកលោករដ្ឋមន្ត្រីក្រសួងការបរទេស Rex Tillerson នៃសហរដ្ឋអាមេរិកបានកោតសរសើរពីកិច្ចសហប្រតិបត្តិការរវាងសហរដ្ឋអាមេរិកនិងប្រទេសប៉េរូចំពោះការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននៅក្រោយពេលប្រមាណថ្ងៃដែលលោកប្រធានាធិបតី Donald Trump គម្រាមកាត់ជំនួយចំពោះប្រទេសដែលមានកំណើនគ្រឿងញៀន
នៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានមន្ត្រីបកកណ្ដាលអំណាចនិងអង្គការសង្គមស៊ីវិលបញ្ចេញមតិផ្ទុយគ្នាលើសេចក្តីព្រាងវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រំបន្ទាន់នគរបាលជាតិប្រកាសថាការបង្ក្រាបគណៈបក្សសង្គ្រោះជាតិគឺជាជោគជ័យដ៏ធំធេងក្នុងការរក្សាសន្តិភាពសង្គមនៅឆ្នាំ2017ហើយនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីអំពើហិង្សាដោយពួកយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាកើតមានឡើងម្ដងហើយម្ដងទៀតស្វាអូរ៉ង់ហ្គូតង់និងសត្វកវិញស្ថិតនៅក្នុងចំណោមសត្វជិតផុតពូជរបស់ពិភពលោកអស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សម្លេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington កាលពីថ្ងៃច័ន្ទសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានពមៀនរដ្ឋាភិបាលខ្មែរថាកំពុងនាំប្រទេសដែលឃើញការបញ្ចប់សង្គ្រាមស៊ីវិលតាមកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991ឲ្យធ្លាក់ចូលកាន់តែជ្រៅទៅក្នុងរបបផ្ដាច់ការប្រសិនបើវិសោធនកម្មរដ្ឋធម្មនុញ្ញនានាដែលផ្អែកទៅលើសំទោសប្រសិនបើវិសោធនកម្មនានាទៅលើច្បាប់រដ្ឋធម្មនុញ្ញនិងក្រមពន្ធព្រហ្មទណ្ឌត្រូវបានអនុម័តដោយសភាដែលបាត់បង់ភាពស្របច្បាប់នោះក៏ប៉ុន្តែក្រុមមន្ត្រីនៃគណៈបកប្រជាជនកម្ពុជាបានវាយបកទៅលើសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដោយបានចោទថាស្ថាប័ននេះមានចេតនាប្រឆាំងនឹងការវិវត្តត្រឹមត្រូវតាមផ្លូវនយោបាយផ្សេងៗនៅកម្ពុជានិងបានហៅស្ថាប័ននេះថាបានចងគំនុំនឹងរដ្ឋាភិបាលកម្ពុជាលោកហូរស្មីញវីជួនសក្តីរាយការណ៍ពីរាជធានីភ្នំពេញដោយតទៅក្រុមមន្ត្រីនៃគណៈបកកណ្ដាលអំណាចរបស់នាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនបានច្រានចោលការព្រមានរបស់សមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានថ្លែងកាលពីថ្ងៃច័ន្ទថានីតិរដ្ឋនៅកម្ពុជាបានធ្លាក់ចុះកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅហើយប្រព័ន្ធដឹកនាំផ្ដាច់ការនឹងកាន់តែរីកធំឡើងមន្ត្រីបកកណ្ដាលអំណាចបានចាត់ទុកការលើកឡើងនេះថាជាមតិមានលក្ខណៈប្រឆាំងនិងជាការចោទកំហឹងមកលើរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃច័ន្ទម្សិលមិញនេះសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានចេញការព្រមានរបស់ខ្លួនដោយបានថ្លែងថាសេចក្តីស្នើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌរបស់ប្រទេសកម្ពុជាដែលបានអនុម័តដោយទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្របានបង្កឲ្យមានការព្រួយបារម្ភបន្ថែមទៀតចំពោះដំណើរការធ្លាក់ចុះនៃប្រទេសកម្ពុជាទៅរកភាពប្រកាក្រោយពីមានការចាប់ខ្លួនមេដឹកនាំបកប្រឆាំងគឺលោកកំសុខានិងការរំលាយគណៈបកសង្គ្រោះជាតិ CNRP ក្នុងខែកញ្ញានិងវិច្ឆិកាឆ្នាំ2017លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ប្រាប់ VOA នៅថ្ងៃអង្គារនេះថាការព្រមានរបស់ស្ថាប័នសិទ្ធិមនុស្សមួយនេះនឹងមិនមានប្រសិទ្ធភាពអ្វីលើការសម្រេចចិត្តរបស់រដ្ឋាភិបាលកម្ពុជាដែលបានស្នើឲ្យមានការធ្វើវិសោធនកម្មនេះលោកអះអាងថាសេចក្តីស្នើវិសោធនកម្មទាំងអំបាលម៉ានមានគោលបំណងស្នូលមួយគឺការពង្រឹងដំណើរការប្រជាធិបតេយ្យនិងការពីប្រព័ន្ធរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនៅកម្ពុជាតែប៉ុណ្ណោះការធ្វើវិសោធនកម្មនេះដើម្បីធ្វើយ៉ាងណាបង្កើននៅនិរន្តរភាពនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យហើយនឹងបង្កើននៅប្រសិទ្ធភាពនៃការពង្រឹងនីតិរដ្ឋបាទអញ្ចឹងទេគឺការធ្វើនេះជាការត្រឹមត្រូវរបស់ប្រជាណាចក្រកម្ពុជាដែលគ្មានជនណាមកអាចលូកដៃជាតិជែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាបានជាដាច់ខាតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដដែលក៏បានថ្លែងការពីចំពោះសេចក្តីស្នើវិសោធនកម្មក្រមព្រហ្មទណ្ឌមួយចំនួនថាជាការពង្រឹងប្រសិទ្ធភាពនៃការអនុវត្តច្បាប់នៅកម្ពុជានិងរៀបរៀងមិនឲ្យមានការបំពៀកបំពៀនលើចេតនានៃព្រះមហាក្សត្រដែលគ្រងរាជតែមិនដឹកនាំប្រទេសនោះឡើយលោកសុកអេសានមានប្រសាសន៍យ៉ាងដូចនេះរដ្ឋធម្មនុញ្ញយើងបាននិយាយហើយថាអង្គព្រះមហាក្សត្រមិនអាចមាននរណាបំពៀបំពៀនបានក៏ប៉ុន្តែកន្លងទៅមានជនអកតេមួយចំនួនប្រមាថមើលងាយព្រះចេស្តារបស់ព្រះមហាក្សត្រក៏ប៉ុន្តែយើងមិនទាន់មានមាត្រាណាមួយដើម្បីដាក់ទោសកំហុសរបស់ជនដែលប្រមាថលើព្រះចេស្តារបស់ព្រះមហាក្សត្រទេអញ្ចឹងបានយើងធ្វើត្រូវធ្វើវិសោធនកម្មដើម្បីមើលឲ្យឃើញថាការដែលអនុវត្តរដ្ឋធម្មនុញ្ញត្រង់មាត្រាដែលចែងថាអង្គព្រះមហាក្សត្រគ្មាននរណាបំពានបំពានបាននោះក៏ប៉ុន្តែប្រធានសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សលោក Charles Santiago ត្រូវបានដកស្រង់សម្ដីក្នុងសេចក្តីថ្លែងការណ៍របស់សមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែល VOA បានទទួលការពីថ្ងៃច័ន្ទក្នុងនេះដើមថាប្រសិនបើវិសោធនកម្មនេះត្រូវបានអនុម័តវានឹងធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរនឹងយូរអង្វែង
ដល់ក្របខ័ណ្ឌស្ថាប័នរបស់ប្រទេសកម្ពុជាដែលធ្វើឲ្យរិចរិលបន្ថែមទៀតដល់នីតិរដ្ឋនិងពង្រឹងប្រព័ន្ធផ្ដាច់ការដែលបង្ហាញឲ្យឃើញកាន់តែច្បាស់ចាប់តាំងពីការរំលាយគណៈបក្សសង្គ្រោះជាតិលោកឆាលសាន់ទីហ្គោត្រូវបានដកស្រង់សម្ដីបន្ថែមថាការដាក់បញ្ចូលការប្រមាថព្រះមហាក្សត្រជាបទល្មើសមួយនៅក្នុងច្បាប់កម្ពុជាកំពុងបង្កជាការព្រួយបារម្ភយ៉ាងខ្លាំងយើងបានមើលឃើញហើយអំពីការបញ្ញត្តិច្បាប់បែបនេះត្រូវបានរំលោភបំពាននៅក្នុងប្រទេសថៃដែលជាប្រទេសជិតខាងអររយៈពេលជាច្រើនឆ្នាំមកហើយនិងជាពិសេសដោយសារភាពទន់ខ្សោយនៃនីតិរដ្ឋនៅកម្ពុជានិងការប្រើប្រាស់បញ្ញត្តិច្បាប់ផ្សេងៗទៀតមិនបានត្រឹមត្រូវជាយូរមកហើយយើងនឹងឃើញមានសក្តានុពលកាន់តែច្រើនទៀតក្នុងការរំលោភបំពានបញ្ញត្តិច្បាប់នេះនៅប្រទេសកម្ពុជាក្រុមតំណាងរាស្ត្រនៃសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សជាច្រើនទៀតបានថ្លែងថាសេចក្តីស្នើវិសោធនកម្មលើមាត្រា53ដើម្បីប្រកាសយ៉ាងជាក់លាក់ថាប្រទេសកម្ពុជាប្រឆាំងនឹងការជ្រៀតជ្រែកពីបរទេសណាមួយក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួនគឺគ្មានអ្វីក្រៅពីការព្យាយាមដកកំសោយក្នុងការការពីរដ្ឋាភិបាលពីការរិះគន់នោះឡើយសេចក្តីស្នើរបស់រដ្ឋាភិបាលក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញត្រង់មាត្រា34ថ្មីមាត្រា42មាត្រា49មាត្រា53និងមាត្រា118ថ្មីដែលត្រូវបានផ្ដល់ការយល់ព្រមពីរដ្ឋាភិបាលលោកហ៊ុនសែនកាលពីពេលថ្មីៗនោះត្រូវគេជឿថានឹងផ្ដោតសំខាន់ទៅលើសិទ្ធិនិងការដកសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋដោយមានផ្នែកកំណត់ថាគណៈបកនយោបាយសមាគមនិងប្រជាពលរដ្ឋគ្រប់រូបត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំនឹងមានកតាបកិច្ចរួមចំណែកកសាងនឹងការពារជាតិជាដើមលោកថមវីឡារិនសមាជិកសភានៃប្រទេសហ្វីលីពីនបានថ្លែងក្នុងសេចក្តីថ្លែងការណ៍របស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនេះថាសំណើវិសោធនកម្មមាត្រា42និង49នៃរដ្ឋធម្មនុញ្ញកម្ពុជានឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សេរីភាពនៃការប្រមូលផ្តុំក្នុងប្រទេសកម្ពុជាដោយផ្តល់សិទ្ធិអំណាចបន្ថែមទៀតដល់អាជ្ញាធរក្នុងការតាមដានគណៈបកនយោបាយនិងក្រុមផ្សេងទៀតតាមតែទំនើងចិត្តនៅមុនពេលស្នើឲ្យមានវិសោធនកម្មលើមាត្រាមួយចំនួននៃច្បាប់រដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌនេះរដ្ឋាភិបាលលហ៊ុនសែនត្រូវគេសង្កេតឃើញថាបានបើកការបង្ក្រាបមិនញញើតដៃទៅលើអង្គការសង្គមស៊ីវិលដែលគាំទ្រលទ្ធិប្រជាធិបតេយ្យការចាប់ខ្លួនមេបកប្រឆាំងក្រោមបទចោទថាបានប្រព្រឹត្តអំពើក្បត់ជាតិនិងការបង្ខំឲ្យអង្គភាពព័ត៌មាន The Cambodia Daily បិទទ្វារពាក់ព័ន្ធនឹងបញ្ហាពន្ធដារប្រាក់រាប់លានដុល្លារនឹងការហាមឃាត់វិទ្យុ FM ក្នុងស្រុកមិនឲ្យធ្វើការផ្សាយបន្តផ្ទាល់ព័ត៌មានរបស់សម្លេងសហរដ្ឋអាមេរិកនិងវិទ្យុអាស៊ីសេរីវិទ្យុអាស៊ីសេរីក្រោយមកបានប្រកាសបិទទ្វារការិយាល័យរបស់ខ្លួននៅកម្ពុជាក្រោមហេតុផលថារដ្ឋាភិបាលលោកហ៊ុនសែនគ្មានចេតនាផ្ដល់សេរីភាពដល់ក្រុមការងារខ្លួនធ្វើការដោយគ្មានការភ័យខ្លាចការរំលាយចោលគណៈបក្សសង្គ្រោះជាតិដោយអំណាចតុលាការកំពូលទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃនឹងការហាមឃាត់មិនឲ្យអ្នកនយោបាយប្រឆាំងចំនួន118អ្នកធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាគឺជាព្រឹត្តិការណ៍មួយដែលគេនឹកស្មានមិនដល់តែត្រូវអ្នកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិចាត់ទុកថាជាការបញ្ជាក់ឲ្យឃើញកាន់តែច្បាស់នៃការភ័យខ្លាចរបស់គណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនចំពោះបរាជ័យក្នុងការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018នេះក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានកត់សម្គាល់ផងដែរថាការបែងចែកអាសនៈសភាបន្ទាប់ពីការរំលាយគណៈបកសង្គ្រោះជាតិបានធ្វើឲ្យសភាកម្ពុជាលែងមានលក្ខណៈប្រជាធិបតេយ្យមូលដ្ឋាននឹងមិនអាចធ្វើឲ្យវិសោធនកម្មនេះស្របតាមលក្ខខណ្ឌនៃរដ្ឋធម្មនុញ្ញជាធរមាននោះឡើយយ៉ាងណាក្តីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាជាតិដែលគ្របដណ្ដប់ដោយតំណាងរាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃច័ន្ទបានបើកកិច្ចប្រជុំនិងអនុម័តលើសេចក្តីព្រាងច្បាប់ជាច្រើនក្នុងនោះមានសេចក្តីព្រាងច្បាប់ស្ដីពីវិសោធនកម្មក្រមព្រហ្មទណ្ឌផងដែរលោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌យល់ថាប្រតិកម្មរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សប្រឆាំងទៅនឹងខ្លឹមសារនៃសេចក្តីស្នើវិសោធនកម្មដែលមានបំណងប្រឆាំងនឹងសកម្មភាពអុក្រិតផ្សេងផ្សេងនិងការពារស្ថាប័នអង្គព្រះមហាក្សត្រដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ហើយថាស្ថាប័នសិទ្ធិមនុស្សដដែលនេះបានសន្សំចិត្តចងកំហឹងមកលើរដ្ឋាភិបាលកម្ពុជាចំណុចទី2ទៀតបើយើងមើលពីរូបភាពទៅវិញយើងក៏មើលពីខ្លឹមសារគឺក្រុមសភាអាស៊ាននេះគឺជាយើងដឹងរួចហើយតែក្រុមនេះគឺអបដូចជាមានកំហឹងនិងមានកំដុំជាមួយរដ្ឋាភិបាលបច្ចុប្បន្នមកហើយសម្លេងនេះក៏មិនមែនជាសម្លេងតំណាងអាស៊ានដែរការយកឈ្មោះនេះគឺថាដើម្បីយកឈ្មោះជាការបន្លំតែប៉ុណ្ណោះគាត់តែជាសមាជិកសភារបស់ម៉ាឡេស៊ីមួយក្រុមតែប៉ុណ្ណោះហើយរួមជាមួយនឹងសមាជិកសភានៃបកប្រឆាំងបណ្ដាប្រទេសបរទេសទៀតនោះក៏ប៉ុន្តែមានជាខ្លាំងបន្លំថាជាតំណាងឲ្យសភាអាស៊ានថាមិនមែនជាតំណាងអីផ្សេងសភារបស់អាស៊ាននោះទេលោកបានថ្លែងបញ្ជាក់បន្ថែមថា
អញ្ចឹងបើយើងមើលចេតនានិងរូបភាពនៃក្រុមនេះគឺមានចេតនានយោបាយច្រើនជាងជាជាងការកសាងជាតបតៃប្រតិមនុស្សក្នុងប្រទេសមួយក្នុងក្របខ័ណ្ឌរួមអញ្ចឹងជាសរុបមកគឺថាអ្វីដែលសំលើកឡើងគឺយើងមិនអាចទទួលយកបានដោយតែទីមួយទៅលើក្រុមសារនិងដោយតែទីពីរទៅលើរូបភាពនៃចេតនានិងក្របខ័ណ្ឌច្បាប់នៃក្រុមមួយនេះឡើយសម្រាប់លោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូថ្លែងថារលកនៃការរិះគន់ចំពោះផែនការស្នើឲ្យមានវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌនឹងកើនឡើងបន្ថែមទៀតក្រោយការរំលាយចោលគណៈបក្សសង្គ្រោះជាតិដែលទទួលបានការគ្រប់គ្រងពីអ្នកបោះឆ្នោតជាង 40% ក្នុងការបោះឆ្នោតឃុំសង្កាត់ខែមិថុនាឆ្នាំ2017ដំណាក់កាលនេះក្រោយពីគណៈបក្សប្រឆាំងទៅបានរំលាយទៅអញ្ចឹងយើងឃើញថារដ្ឋាភិបាលព្រមដោយគណៈបក្សកាន់អំណាចតែឯកតោពីអញ្ចឹងយើងឃើញថាការធ្វើសកម្មកម្មឬក៏ការអនុម័តបទផ្សេងផ្សេងនេះវាមានភាពងាយស្រួលអញ្ចឹងអាដំណឹងឲ្យដែលមានការរិះគន់ច្រើនថាមានការធ្វើវិចារណកម្មរដ្ឋធម្មនុញ្ញឬក៏ច្បាប់ផ្សេងផ្សេងឬក៏ការអនុម័តច្បាប់ផ្សេងផ្សេងនេះវាអាចជាផលប្រយោជន៍សម្រាប់គណៈបកកណ្ដាលនៅខាងនេះជាការលើកឡើងនឹងការយល់ឃើញនឹងការរិះគន់សម្រាប់អាគមអន្តរជាតិលោកញ៉េប៊ុនចិនអ្នកនាំពាក្យគណៈបករាជានិយមហ្វុនស៊ីនពេចដឹកនាំដោយព្រះអង្គម្ចាស់នូរ៉ូដាមរានរិទ្ធយល់ផ្ទុយពីមន្ត្រីសិទ្ធិមនុស្សហើយបានចាត់ទុកថាសេចក្តីស្នើវិសោធនកម្មទាំងឡាយនោះនឹងមិនបំផ្លាញអធិប្រយោជន៍របស់ប្រជារាស្ត្រខ្មែរនោះទេច្បាប់4ទាំង4ដែលដាក់មកហ្នឹងអាចមានប៉ះពាល់ដល់ស្ថិរភាពអាចប៉ះពាល់ដល់សិទ្ធិមនុស្សអាចប៉ះពាល់ដល់អីទាំងអស់លោកបានបន្តថាកម្ពុជាក៏នៅមិនមានការដាក់ទោសទណ្ឌទៅលើក្រុមអ្នករិះគន់អង្គព្រះមហាក្សត្រដូចនៅប្រទេសថៃនោះដែរដូចជាឧទាហរណ៍ប្រទេសថៃយើងមិនធ្វើដល់ប្រទេសថៃផងប្រទេសថៃគាត់តែយកលុយដែលមានបព្វៈរូបបកូណាថៃហ្នឹងយកមកជន់វិចារណាមួយហែកឬក៏ដុតចោលក៏ជាប់គុកដែរចូលខ្មែរអត់ទៅដល់ប៉ុណ្្នឹងទេទោះជាមានការប្រកែកគ្នាទៅលើសេចក្តីស្នើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌយ៉ាងណាក៏ដោយចុះការបកស្រាយច្បាប់រដ្ឋធម្មនុញ្ញឬការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកាលពីពេលកន្លងមកគណៈបកប្រជាជនកម្ពុជាជារឿយៗបានទទួលជោគជ័យដោយសារតែគណៈបកដែលស្ថិតក្នុងអំណាចជាង40ឆ្នាំនេះមានសម្លេងភាគច្រើននៅក្នុងសភានិងនៅក្រមប្រឹក្សាធម្មនុញ្ញរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ណេតសាវឿនអគ្គស្នងការនគរបាលជាតិបានប្រកាសថាការបង្ក្រាបគណៈបក្សសង្គ្រោះជាតិគឺជាជោគជ័យដ៏ធំធេងរបស់នគរបាលជាតិក្នុងការរក្សាសន្តិភាពសង្គមប្រចាំឆ្នាំ2017ថ្ងៃអង្គារនេះដែរលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានបញ្ជាឲ្យអាជ្ញាធរមានសមត្ថកិច្ចទាំងអស់ឃ្លាំមើលរាល់សកម្មភាពរបស់ចលនាសង្គ្រោះជាតិឲ្យបានដិតដល់ទោះជាយ៉ាងណាក៏ដោយអ្នកឃ្លាំមើលស្ថានភាពនយោបាយរិះគន់ការប្រកាសនេះនឹងថាជាការបង្ហាញពីភាពអយុត្តិធម៌ក្នុងសង្គមកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកណេតសាវឿនអគ្គស្នងការនគរបាលជាតិប្រកាសនៅថ្ងៃអង្គារនេះថាការរំលាយគណៈបកសង្គ្រោះជាតិនិងការចាប់ខ្លួនអតីតប្រធានគណៈបកនេះដាក់ពន្ធនាគារគឺជាជោគជ័យដ៏ធំធេងដែលនគរបាលជាតិសម្រេចបានក្នុងឆ្នាំ2017ក្នុងការរក្សាសុខសន្តិភាពជូនប្រជាជនកម្ពុជាថ្លែងក្នុងពិធីបិទសន្និបាតបូកសរុបកិច្ចប្រតិបត្តិការរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមប្រចាំឆ្នាំ2017និងលើកទិសដៅបន្តរបស់អគ្គស្នងការដ្ឋាននគរបាលជាតិនៅរសៀលថ្ងៃទី6ខែកុម្ភៈឆ្នាំ2018នាយឧត្តមសេនីយ៍ណេតសាវឿនលើកឡើងថាក្នុងឆ្នាំ2017កន្លងមកនគរបាលជាតិបានបង្ក្រាបបទល្មើសជាច្រើនករណីជាពិសេសបទល្មើសពាក់ព័ន្ធនឹងការរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលលោកណេតសាវឿនដែលជាអគ្គមេបញ្ជាការនគរបាលជាតិនិងជាក្មួយសាច់ថ្លៃរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមថានគរបាលជាតិបានខិតខំប្រឹងប្រែងសម្រេចបាននូវជោគជ័យយ៉ាងធំក្រោយពីបានបង្ក្រាបគណៈបកប្រឆាំងតាមរយៈការស្រាវជ្រាវប្រមូលផ្ដុំភស្តុតាងសម្រាប់បម្រើសវនាការរបស់តុលាការកំពូលនិងបានចងក្រងឯកសារផលិតវីដេអូបកស្រាយជូនសាធារណជនឲ្យយល់ពីឧបាយកលរបស់អតីតគណៈបកប្រឆាំងជាដើមបានធ្វើសកម្មភាពជួបជុំអតីតនៅរាជរដ្ឋាភិបាលក្នុងការស្រាវជ្រាវវិញក៏នឹងប្រមូលផ្ដុំឯកសារផ្ទុកតាមបម្រើសកម្មភាពរបស់ការកម្ពុជាដើម្បីបញ្ចប់ទៅបាយតោទុពលរបស់គណៈបច្ឆានតែប៉ុនប៉ងរួមរងរបស់អំណាចសុខច្បាប់តាមរូបភាពអភិវឌ្ឍន៍ទុយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យដែលជាលទ្ធផលកម្មសកម្មត្រូវបានចាត់ខ្លួនដាក់ពលវិជាគណៈបច្ឆានជាតិ
តុលាការប្រកាសមួយសាយមានដំណង118នាក់ដែលបានហាមឃាត់សកម្មភាពនយោបាយ5ឆ្នាំលោកណេតសាវឿនបន្ថែមថានគរបាលជាតិនឹងប្រមូលផ្ដុំកម្លាំងដើម្បីចាត់វិធានការឲ្យបានទាន់ពេលរាល់នានាការប្រឆាំងផ្សេងផ្សេងដែលអាចកើតមានក្នុងឆ្នាំ2018ប្រមូលផ្ដុំម្ចាស់ការស្រាវជ្រាវគ្រប់ជ្រុងគ្រប់ប្រការវិធីសាស្ត្រធ្វើសកម្មភាពថ្មីថ្មីរបស់នានាការប្រឆាំងគ្រប់ប្រភេទដើម្បីចាត់វិធានការទាន់ពេលមិនទុកឲ្យមានការបំពេញបំលែងគឺសន្តិភាពសាមគ្គីភាពឯកភាពទីក្រុងរួមទាំងប្រព័ន្ធវិធានដំណើរការរបស់សហគមន៍ជាតិក៏ដូចជាដំណើរការបោះឆ្នោតតែពីរលើកប្រព្រឹត្តទៅនៅឆ្នាំ2018ក្នុងសន្និបាតកាលពីល្ងាចថ្ងៃអង្គារនេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានគាំទ្ររាល់ចំណាត់ការដែលសម្រេចបានរបស់នគរបាលជាតិនិងបានលើកឡើងថាប្រសិនបើទុកឲ្យគណៈបក្សសង្គ្រោះជាតិនៅនោះនឹងនាំមហន្តរាយដល់ប្រទេសជាតិដោយលោកថាគណៈបក្សសង្គ្រោះជាតិបានរំលោភលើរដ្ឋធម្មនុញ្ញកម្ពុជានិងលទ្ធិប្រជាធិបតេយ្យតាមរយៈការចង់ផ្ដួលរំលំអំណាចស្របច្បាប់លោកសខេងក៏បានបញ្ជាឲ្យសមត្ថកិច្ចទាំងអស់ឃ្លាំមើលឲ្យដិតដល់ពីសកម្មភាពរបស់ចលនាសង្គ្រោះជាតិដែលបង្កើតឡើងដោយលោកសំរងស៊ីគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយកាលពីខែវិច្ឆិកាឆ្នាំ2017កន្លងទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដែលបានចោទថាគណៈបក្សនេះខុបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណែកអតីតមន្ត្រីនិងតំណាងរាស្ត្រគណៈបកនេះចំនួន118នាក់ត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយម្នាក់ៗ5ឆ្នាំខណៈដែលលោកកឹមសុខាអតីតប្រធានគណៈបកនេះកំពុងជាប់ឃុំក្នុងពន្ធនាគារដែលរងការចោទពីបទល្មើសដូចគ្នាការនេះធ្វើឲ្យអតីតតំណាងរាស្ត្រជើងពាក់កណ្ដាលរបស់គណៈបកជំទាស់រត់ភៀសខ្លួនទៅបរទេសនិងចូលរួមបង្កើតចលនាសង្គ្រោះជាតិជាមួយលោកសំរៀងស៊ីក្រោយការចាប់ខ្លួនលោកកឹមសុខាទាំងកណ្ដាលយុបពីក្នុងផ្ទះនឹងការរំលាយគណៈបក្សសង្គ្រោះជាតិគេឃើញអង្គការសង្គមស៊ីវិលស្ថាប័នជាតិនិងអន្តរជាតិជាច្រើនបានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់ពួកគេបានបង្ហាញការបារម្ភពីដំណើរលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយថាការនេះនឹងជាឥទ្ធិពលដល់ដំណើរការបោះឆ្នោតនាពេលខាងមុខ VOA មិនអាចតាក់ទងលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅប្រទេសបារាំងនិងលោកអេងឆៃអៀងអតីតអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងស្នាក់នៅសហរដ្ឋអាមេរិកបានទេនៅថ្ងៃអង្គារនេះដោយឡែកលោកមាសនេះអ្នកវិភាគនយោបាយឯករាជ្យប្រាប់ VOA ថាការប្រកាសពីជោគជ័យរបស់នគរបាលជាតិទៅលើការបង្ក្រាបគណៈបក្សប្រឆាំងដែលមានសម្លេងគាំទ្រពីពលរដ្ឋបោះឆ្នោតឲ្យជាង3លាននាក់គឺបង្ហាញពីភាពអយុត្តិធម៌ក្នុងសង្គមលោកបន្ថែមថាការដែលមន្ត្រីជាន់ខ្ពស់ដែលជាមេធាហាននិងមេប៉ូលីសទាំងនោះបង្ហាញនូវភាពលំអៀងលើការការពារប្រជាពលរដ្ឋដែលសារពួកគេភាគច្រើនមានទំនោរគាំទ្រខ្លាំងទៅលើរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកកាន់អំណាចហើយថាខ្លះទៀតគឺជាសាច់ឈាមរបស់ថ្នាក់ដឹកនាំទាំងនោះអ្វីដែលនគរបាលបានប្រកាសនេះគឺបើមានថ្នាក់នគរបាលគឺធ្វើការឲ្យគណៈបកកាន់អំណាចក៏ប៉ុន្តែมันបានផ្ដោតលើយុទ្ធធម៌សង្គមពិតប្រាកដតែពិសេសគឺឆន្ទៈរបស់ពលរដ្ឋប្រមាណជាង3លានអ្នកបានត្រូវគឺគេរំលោភត្រូវគេបំផ្លាញណាអញ្ចឹងទៅវានិយាយបានមួយជ្រុងសម្រាប់ជ័យជំនះក្នុងខ្សែភ្នែករបស់គណៈបកកាន់អំណាចក៏ប៉ុន្តែសម្រាប់យុទ្ធធម៌សង្គមពលរដ្ឋទាំងនោះខ្ញុំគិតថាពលរដ្ឋហាក់ដូចជាมันបានពេញចិត្តទៅលើអ្វីដែលជាប្រកាសរបស់ទាំងអស់គ្នាទៀតគណៈបក្សសង្គ្រោះជាតិគឺជាគណៈបក្សប្រឆាំងធំជាងគេនៅកម្ពុជាដែលមានអ្នកគាំទ្ររហូតដល់ជាង 40% នៅទូទាំងប្រទេសការប្រកាសរំលាយគណៈបក្សសង្គ្រោះជាតិតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃធ្វើឡើងមិនប៉ុន្មានមុនការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រខែកក្កដាខាងមុខដែលជាពេលវេលាពលរដ្ឋខ្មែរកំណត់យកគណៈបក្សដឹកនាំប្រទេសសាជាថ្មីរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកយកក្នុងរយៈពេល30នាទីចុងក្រោយនេះមានសេចក្តីរាយការណ៍ពីអំពើហិង្សាដោយពួកយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាកើតមានម្ដងហើយម្ដងទៀតហើយនឹងសេចក្តីរាយការណ៍ពីស្វាអ៊ូរ៉ង់ហ្គូតងនិងសត្វកវែងឋិតនៅក្នុងចំណោមសត្វជិតផុតពូជតទៅនេះលោកភីសុភាដានិងលោកសុកខេមរ៉ាសូមជួបតាមរឿងព័ត៌មានសំខាន់ៗលើកទី2ដំណោះស្រាយអំពីកំណែទម្រង់អន្តរប្រវេសរបស់សហរដ្ឋអាមេរិកនៅតែស្ថិតក្នុងភាពស្របិចស្របិលយោធាសហរដ្ឋអាមេរិកក្នុងប្រទេសអាហ្វហ្គានីស្ថានបង្កើនការវាយប្រហារតាមអាកាសតម្លៃភាគហ៊ុននៅក្នុងសហរដ្ឋអាមេរិកបានធ្លាក់ចុះយ៉ាងខ្លាំងកាលពីថ្ងៃច័ន្ទម្សិលមិញ
សម្ដេចសង្ឃកាតូលិកទទួលលិខិតឲ្យធ្វើអន្តរាគមន៍រឿងការរំលោភបំពានផ្លូវភេទតទៅនេះលោកភីសុភាដានិងលោកសុខខេមរៈសូមជូនព័ត៌មានពិស្ដារលើកទី2សូមជញ្ជួយបាទបាទអរគុណលោកបុជិនដោយនៅសល់តែរយៈពេល3ថ្ងៃទៀតប៉ុណ្ណោះមុនពេលដែលថវិកាចំណាយរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកត្រូវអស់ម្ដងទៀតវិធីឈ្មោះទៅកាន់ការរកដំណោះស្រាយសម្រាប់បញ្ហាអន្តរប្រវេសនៅតែងងឹតស្លុបដដែលគិតមកត្រឹមថ្ងៃច័ន្ទម្សិលមិញដោយលោកប្រធានាធិបតីដូណាល់ត្រាំបានជំទាស់ទៅនឹងចំណុចសំខាន់ៗនៃសំណើរបស់គណៈបកទាំងពីរដែលបានលើកយកមកពិភាក្សានៅក្នុងព្រឹទ្ធសភាលោកត្រាំបានសរសេរនៅលើ Twitter ថាកិច្ចព្រមព្រៀងណាមួយអំពីកម្មវិធីការពារជនអន្តរប្រវេសដែលចូលមកក្នុងទឹកដីសហរដ្ឋអាមេរិកដោយខុសច្បាប់កាលពីនៅកូម៉ាដែលហៅកាត់ថាដាកាដែលមិនបានដាក់បញ្ចូលបញ្ហាសន្តិសុខព្រំដែនដល់តឹងតែងនឹងការសាងសង់ជញ្ជាំងព្រំដែននោះទេគឺជាការខ្ជះខ្ជាយពេលវេលាឥតប្រយោជន៍លោកត្រាំបានសង្កត់ធ្ងន់នៅក្នុងការថ្លែងសន្ទរកថារបស់លោកនៅក្នុងរដ្ឋអូហាយូកាលពីថ្ងៃច័ន្ទម្សិលមិញថាយើងនឹងសាងសង់ជញ្ជាំងព្រំដែនជឿខ្ញុំទៅយើងនឹងសាងសង់ជញ្ជាំងព្រំដែនលោកត្រាំបានថ្លែងដូចនេះស្របពេលដែលសមាជិកព្រឹទ្ធសភាខាងគណៈបក្សសាធារណរដ្ឋប្រចាំរដ្ឋអារីโซណាលោកចនមខេននិងសមាជិកព្រឹទ្ធសភាខាងគណៈបក្សប្រជាធិបតេយ្យប្រចាំរដ្ឋដេឡាវ៉ែរលោកគ្រីស ឃូនសបានបង្ហាញនៅសំណើមួយដែលចង់ផ្ដល់ឋានៈស្របច្បាប់ដល់អ្នកដែលស្ថិតក្នុងកម្មវិធីដាកាដែលបង្កើតឡើងកាលពីសម័យលោកបារ៉ាក់អូបាម៉ាជាប្រធានាធិបតីនិងជាកម្មវិធីមួយដែលលោកត្រាំកំណត់ថានឹងផុតកំណត់នៅខែក្រោយអង្គការសិទ្ធិជនអន្តរប្រវេសន៍នានាបានបញ្ជាក់ថាសំណើច្បាប់ណាមួយដែលផ្ដោតលើកម្មវិធីដាកានិងសន្តិសុខព្រំដែនអាចមានឱកាសច្រើនក្នុងការទទួលបានការអនុម័តនៅក្នុងសភាជាងសំណើច្បាប់ដ៏ទូលំទូលាយមួយដែលផ្ដោតលើបញ្ហាអន្តរប្រវេសន៍ទាំងស្របច្បាប់និងមិនស្របច្បាប់យោធាសហរដ្ឋអាមេរិកក្នុងប្រទេសអាហ្វហ្គានីស្ថានបានចាប់ផ្ដើមធ្វើយុទ្ធនាការទម្លាក់គ្រាប់បែកពីលើអាកាសជាថ្មីប្រឆាំងនឹងក្រុមតាលីបង់នៅក្នុងតំបន់ភាគខាងជើងនៃប្រទេសនេះក្រមមន្ត្រីយោធាបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារនេះដោយបញ្ជាក់ថាការវាយប្រហារចំគោលដៅកាលពីថ្ងៃសុក្រកន្លងទៅលើអាគារវឹកវើនដែលគេសង្ស័យថាគ្រប់គ្រងដោយក្រុមតាលីបង់នៅក្នុងខេត្តបាដាសានគឺមានគោលបំណងទប់ស្កាត់គម្រោងនិងផែនការវឹកវើនសកម្មភាពភេរវកម្មនៅជិតព្រំដែនប្រទេសចិននិងតាជីគីស្ថានការវាយប្រហារនោះបានកំទេចរថយន្តដែលគេលួចពីយោធាប្រទេសអាហ្វហ្គានីស្ថានហើយត្រូវគេប្រើប្រាស់ដើម្បីដឹកជញ្ជូនគ្រឿងផ្ទុះមន្ត្រីអាហ្វហ្គានីស្ថានបាននិយាយថាក្រុមតាលីបង់នឹងគ្មានកន្លែងលាក់ខ្លួនទៀតទេហើយក៏គ្មានទីជម្រកសុវត្ថិភាពសម្រាប់ក្រុមភេរវករដែលមានបំណងបង្កគ្រោះថ្នាក់និងបំផ្លាញប្រទេសអាហ្វហ្គានីស្ថានដែរភាគហ៊ុននៅក្នុងសហរដ្ឋអាមេរិកបានធ្លាក់ចុះយ៉ាងខ្លាំងកាលពីថ្ងៃច័ន្ទម្សិលមិញបន្ទាប់ពីសន្ទុះទីផ្សារភាគហ៊ុន Dow Jones Industrial Average បានធ្លាក់ចុះជិត 1,200 ពិន្ទុដែលធ្វើឲ្យបាត់បង់តម្លៃភាគហ៊ុនរបស់ខ្លួនជាង 4.6% ចំណែកឯសន្ទុះទីផ្សារភាគហ៊ុន S&P 500 វិញបានបាត់បង់ជាង 100 ពិន្ទុការបញ្ចេញលក់ដ៏គំហុករបស់សន្ទុះទីផ្សារភាគហ៊ុន Dow Jones Industrial Average កាលពីថ្ងៃច័ន្ទម្សិលមិញដែលជាការធ្លាក់ចុះពិន្ទុដ៏ច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្របានកើតឡើងបន្ទាប់ពីសន្ទុះទីផ្សារភាគហ៊ុន Dow Jones នេះបានបាត់បង់ពិន្ទុចំនួន666ការធ្លាក់ចុះនេះបានកើតឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍ដ៏ច្បាស់លាស់មួយអំពីការងារដែលបានបង្ហាញថាការងារនៅក្នុងសហរដ្ឋអាមេរិកបានកើនឡើងចំនួន200,000ការងារបន្ថែមទៀតហើយប្រាក់ខែមានការកើនឡើងក្នុងកម្រិតលឿនបំផុតមួយនៅក្នុងរយៈពេលមួយទសវត្សកន្លងមកនេះទីផ្សារការងារដែលកាន់តែចង្អៀតទៅនឹងការកើនឡើងនៅប្រាក់ខែបានធ្វើឲ្យវិនិយោគិននានាមានការភ័យខ្លាចថាអតិផរណាខ្ពស់អាចកើតឡើងហើយធនាគារកណ្ដាលសហរដ្ឋអាមេរិកអាចបង្កើនអត្រាការប្រាក់ខ្ពស់និងលឿនជាងអ្វីដែលបានកើតឡើងនៅក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗនេះសម្ដេចសង្ឃកាតូលិកប៉ាប Francis ត្រូវគេដាក់ថ្វាយលិខិតមួយពីបុរសក្មេងម្នាក់ដែលនិយាយថាខ្លួនត្រូវគេរំលោភបំពានផ្លូវភេទដោយប្រព្រឹត្តដោយអាចារ្យជនជាតិឈីលីម្នាក់តែសង្ឃកាតូលិកកំពូលធ្វើប្រងើយកន្តើយដែលការអះអាងក្នុងរឿងនេះផ្ទុយពីការជំទាស់របស់ពលរដ្ឋដែលថាពួកគេមិនបានដឹងពីរឿងនោះទេទ
ីភ្នាក់ងារព័ត៌មាន AP ទទួលបានលិខិតដែលសរសេរដោយឈ្មោះ Juan Carlos Cruz ដែលបាននិយាយថាសង្កាត់ទលិកជាន់ខ្ពស់ជនជាតិឈីលី Juan Barros បានដឹងពីរឿងរ៉ាវរំលោភបំពានផ្លូវភេទដែលប្រព្រឹត្តដោយសង្កាត់ទលិក Fandano Caradima ប៉ុន្តែមិនបានចាត់វិធានការដើម្បីបញ្ចប់រឿងរ៉ាវនេះទេនៅក្នុងលិខិតនោះបានសរសេរថាសម្ដេចសង្ឃជាទីសក្ការៈវាជារឿងអាក្រក់ល្មមឲ្យយើងរងគ្រោះពីការឈឺចាប់និងខ្លោចផ្សាដ៏ធំកើតចេញពីការរំលោភបំពានផ្លូវភេទនិងផ្លូវចិត្តតែការរំលោភបំពានដ៏ឃោឃៅដែលយើងទទួលពីគ្រូគង្វាលរបស់យើងវាជារឿងកាន់តែអាក្រក់ថែមទៀតលោកបានសរសេររៀបរាប់ពីវិធីដែលសង្ឃCaradima ថើបនឹងលួងលោមសង់ Barros ហើយនឹងការធ្វើដូចគ្នានោះទៅលើសង់និងបុរសក្មេងៗផ្សេងទៀតតែសង់ Barros បានបដិសេធពីការដឹងរឿងរ៉ាវអំពីការរំលោភបំពានផ្លូវភេទនិងការលាក់បាំងផងដែរសកម្មជនលទ្ធិប្រជាធិបតេយ្យហុងកុងវ័យក្មេង3នាក់ដែលត្រូវបានកាត់ទោសនិងផ្ដន្ទាទោសពាក់ព័ន្ធនឹងការដឹកនាំការតវ៉ាចលនាឆាត់កាលពីឆ្នាំ2014ត្រូវបានតុលាការជាន់ខ្ពស់របស់ទីក្រុងហុងកុងសម្រេចឲ្យរួចទោសនៅថ្ងៃអង្គារនេះតុលាការឧទ្ធរណ៍ទីក្រុងហុងកុងដែលមានចៅក្រមចំនួន5រូបបានទទួលពាក្យបណ្ដឹងឧទ្ធរណ៍ដែលប្តឹងដោយលោកជូស្វ័រវងលោកណាថានឡរនិងលោកអាឡិចឆូពាក់ព័ន្ធនឹងការកាត់ទោសពួកគេដោយតុលាការជាន់ទាបពីបទរៀបចំការជួបជុំដោយខុសច្បាប់នៅក្នុងការសម្រេចឲ្យសកម្មជនទាំង3នាក់រួចទោសតុលាការឧទ្ធរណ៍បានព្រមានថាការជួបជុំត្រង់ទ្រាយធំខុសច្បាប់ណាមួយនៅពេលអនាគតដែលពាក់ព័ន្ធនឹងអំពើហិង្សាត្រូវតែហាមឃាត់ហើយអ្នកណាដែលនឹងត្រូវបានចាប់ខ្លួននៅក្នុងហេតុការណ៍នោះនឹងប្រឈមនឹងទោសជាប់ពន្ធនាគារយន្តហោះចម្បាំងរុស្ស៊ីបានបង្កើនការវាយប្រហារតាមអាកាសនៅក្នុងតំបន់អ៊ីតលីបកាលពីចុងសប្តាហ៍ដែលគេស្គាល់ថាជាតំបន់កាន់កាប់ដោយពួកឧទាមចុងក្រោយក្នុងប្រទេសស៊ីរីមានជនស៊ីវិលចំនួន16នាក់បានស្លាប់ហើយសាលារៀនមន្ទីរពេទ្យនិងផ្សារនានាត្រូវបំផ្លាញនេះបើតាមការអះអាងរបស់ក្រុមសកម្មជននិងអ្នកស្រុកនៅក្នុងខេត្តការវាយប្រហារដ៏ខ្លាំងក្លានេះបានតម្រង់គោលដៅទៅលើតំបន់មួយចំនួននៅក្នុងទីក្រុងហើយតំបន់ជនបទនៃប្រទេសក្រោយពេលដែលពួកឧទាមបានបាញ់ទម្លាក់យន្តហោះចម្បាំង Sukhoi Su-25 ហើយបានសម្លាប់អ្នកបើកបរនោះកាលពីថ្ងៃសៅរ៍យោធានៃប្រទេសមីយ៉ាន់ម៉ាមានប្រវត្តិរំលោភធ្វើបាបប្រជាពលរដ្ឋស៊ីវិលជនជាតិភៀតតិចជាយូរយារណាស់មកហើយស្ត្រីនិងក្មេងស្រីរបស់ក្រុមជនជាតិភៀតតិចផ្សេងទៀតនៅក្នុងរដ្ឋសានហើយនិងជនជាតិភៀតតិចរ៉ូហីងយ៉ានៃរដ្ឋរខានកាលពីពេលថ្មីថ្មីនេះបានជួបប្រទះការចាប់រំលោភពីពួកយោធាមីយ៉ាន់ម៉ាដែរលោក Steve Stanford រាយការណ៍ពីរឿងនេះហើយខ្ញុំជាងពូជីននិងអ្នកស្រីស៊ូពេជ្រណាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅកំភ្លើងធំ60មីលីម៉ែត្រដែលមានសម្លេងដូចផ្គរបានធ្លាក់ជាបន្តបន្ទាប់លើភូមិហៅយ៉ាវជាថ្ងៃដែលលោកលងសៃឡានដែលជាជនភៀសខ្លួនជនជាតិភាគតិចសានបានរំលឹកកាលពីថ្ងៃអាទិត្យឆ្នាំ2002នៅពេលដែលលោកបាននាំកូនតូចៗរបស់លោកទាំងពីរនិងប្រពន្ធរបស់លោកគេចខ្លួនកាត់តាមព្រៃចូលទៅព្រំដែនរវាងប្រទេសថៃនិងមីយ៉ាន់ម៉ាលោកលងសៃឡាងដែលជាកសិករជនជាតិភាគតិចសានរូបនេះសពថ្ងៃរស់នៅជំរំជនភៀសខ្លួនកុងចរនៅតំបន់ភ្នំជាប់ព្រំដែនលោកនិយាយថាទីហ៊ានភូមិគិតថាពួកយើងជាជនស៊ីវិលដែលមានបំណងចង់គាំទ្រយោធាសានក៏ប៉ុន្តែតាមពិតយើងគ្រាន់តែចង់រស់នៅក្នុងសន្តិភាពតែប៉ុណ្ណោះកងកម្លាំងរបស់រដ្ឋាភិបាលយោធាភូមិកាលពីអតីតកាលបានបង្កើនយុទ្ធនាការវាយកំទេចដែលបានធ្វើឲ្យជនជាតិភាគតិចសានជាង300,000នាក់ចាប់តាំងពីឆ្នាំ1996មកគ្មានទីកន្លែងរស់នៅដោយសារយុទ្ធនាការបំផិតបំភ័យនិងការរំលោភធ្វើបាបនេះបានធ្វើឲ្យមានអស្ថិរភាពដល់សហគមន៍ដែលគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធជនជាតិភាគតិចដែលជាក្រុមជំទាស់ប្រឆាំងបរិសអាយុ66ឆ្នាំរូបនេះបានរំលឹកឡើងវិញថានៅពេលណាយើងឮថាយោធាភូមិបានចូលមកដល់ក្នុងតំបន់របស់យើងបរិសទាំងអស់បានបាត់ខ្លួនខណៈដែលស្ត្រីនិងកូនក្មេងបានស្ថិតនៅក្នុងភូមិរបស់ខ្លួនដើម្បីកុំឲ្យទាហានទាំងនោះលួចទ្រព្យសម្បត្តិរបស់ខ្លួនលោកសៃឡាងបានពន្យល់ទៀតថានៅពេលដែលទាហានភូមិមិនអាចចាប់ពួកបរិសឲ្យធ្វើពលកម្មដោយការបង្ខំឬលីសែងអាវុធរបស់ពួកគេនៅក្នុងព្រៃបានពួកទាហានបានបង្ខំស្ត្រីឲ្យទៅជាមួយពួកគេដើម្បីធ្វើការយាមល្បាតហើយស្ត្រីជាច្រើននៃស្ត្រីទាំងនោះបានត្រូវពួកគេចាប់រំលោភហើយនឹងត្រូវបានគេប្រើដូចជារបៀបមើលងាយយើងពួកអ្នករីគុណនិយាយថាការធ្វើឲ្យជនជាតិភាគតិចភ័យខ្លាចបានចាប់ផ្ដើមចាប់តាំងពីរដ្ឋប្រហារយោធានៅឆ្នាំ1962ក
៏ប៉ុន្តែវិធីសាស្ត្រនៃការកត់ត្រាមានកម្រិតបណ្ដាលមកពីភាពឯកោរបស់ប្រទេសនេះពីផ្នែកផ្សេងៗទៀតរបស់ពិភពលោកបន្ទាប់មកនៅឆ្នាំ2002មូលនិធិសិទ្ធិមនុស្សសានឬ SHRF និងអង្គការ Action Network របស់ស្ត្រីជាតិសានឬ SWAN បានស៊ើបអង្កេតនិងបោះពុម្ពផ្សាយសៀវភៅមួយក្បាលដែលមានចំណងជើងថាអាញាបានក្នុងការចាប់រំលោភសៀវភៅនេះកត់ត្រាអំពីហេតុការណ៍ចំនួន173ករណីនៃការចាប់រំលោភនៅអំពើហឹង្សាផ្លូវភេទផ្សេងៗទៀតពាក់ព័ន្ធនឹងស្រីនិងស្ត្រីចំនួន625នាក់ដែលករណីទាំងនេះត្រូវបានចោទប្រកាន់ថាបានធ្វើឡើងដោយយោធាមីយ៉ាន់ម៉ានៅក្នុងរដ្ឋសាននៅចន្លោះឆ្នាំ1996និងឆ្នាំ2001លោកចាំតុងជាគ្រូបង្រៀនជនជាតិភាគតិចសាននិងជាសហអ្នកបង្កើតអង្គការស្វានបាននិយាយថាអំពើប្រៃផ្សាយនេះត្រូវបានគេចាត់ទុកថាជាសកម្មភាពដ៏គួរឲ្យខ្មាសអៀនសកម្មភាពទាំងនេះបានត្រូវគេប្រើដើម្បីបំផិតបំភ័យធ្វើឲ្យខូចទឹកចិត្តនិងធ្វើឲ្យអាម៉ាស់ដល់សហគមន៍ក្នុងមូលដ្ឋានហើយក៏ដើម្បីបង្ហាញថាពួកគេអាចទួតត្រាសហគមន៍ទាំងមូលលោកចាំតុងអាយុ37ឆ្នាំដែលជាជ័យលភីរង្វាន់មនុស្សធម៌បាននិយាយទៀតថាឯកសាររបស់យើងបង្ហាញថាយោធាភូមាបានប្រើការចាប់រំលោភជាប្រព័ន្ធនៃសង្គ្រាមអាវុធហើយក្នុងអំឡុងពេលនោះពួកជនដៃដល់ភៀសច្រានមិនត្រូវបានគេដាក់ទោសហើយមិនមានយុត្តិធម៌សម្រាប់ស្ត្រីអ្វីបានរបាយការណ៍នោះបានធ្វើឲ្យមានការយកចិត្តទុកដាក់របស់អន្តរជាតិដល់បញ្ហារំលោភបំពានផ្លូវភេទនៅក្នុងតំបន់ជម្លោះប្រទេសមីយ៉ាន់ម៉ាក៏ដោយកងទ័ពបានបដិសេធពីការអះអាងទាំងអស់ដែលបានធ្វើការស៊ើបអង្កេតផ្ទៃក្នុងដោយខ្លួនឯងកាលពីខែសីហាឆ្នាំ2002ក្រោយមកអង្គភាពហឹង្សាខាងផ្លូវភេទនោះបានត្រូវរកឃើញដោយមូលនិធិ SHRF ថាពលរដ្ឋនៃតំបន់ភៀកកណ្ដាលនិងខាងត្បូងរដ្ឋសានបានត្រូវពួកអាជ្ញាធរបង្ខំឲ្យចុះហត្ថលេខាលើក្រដាសស្នាមដែលបានថ្លែងថាมันមានឧបទ្ទវហេតុនៃហឹង្សាខាងផ្លូវភេទនេះបានត្រូវធ្វើឡើងដោយពួកយោធានោះទេក៏ប៉ុន្តែការវាយប្រហារដល់ប្រិយផ្សាយដែលពួកយោធាបន្តធ្វើឡើងអស់រយៈពេលជាច្រើនឆ្នាំដែលបានធ្វើឲ្យជនជាតិភៀកតិចរាប់ពាន់នាក់នៅក្នុងរដ្ឋសាននិងតំបន់ផ្សេងទៀតបានបាត់បង់ផ្ទះសម្បែងហើយភៀកច្រើនមិនបានរាយការណ៍ពីពួកទៅទីកន្លែងទាំងនោះនៅដាច់ស្រយាលលោក Phil Robertson អនុប្រធាននៃអង្គការសិទ្ធិមនុស្ស Human Rights Watch ទទួលបន្ទុកតំបន់អាស៊ីបាននិយាយថាតាមពិតគឺថាយោធាមីយ៉ាន់ម៉ាបានរួចផុតពីការទទួលខុសត្រូវដោយសារការប្រើអំណាចការពីពេលថ្មីថ្មីនេះនិងឆន្ទៈរបស់ខ្លួនដើម្បីប្រើអំពើហិង្សាដើម្បីការពារបុព្វកសិទ្ធិរបស់ខ្លួនលោក Robertson បាននិយាយបន្តទៀតថាมันមានមន្ត្រីរដ្ឋឬថ្នាក់ជាតិក្នុងសម័យប្រជាធិបតេយ្យថ្មីថ្មីនេះអាចប្រឈមការពិតបែបនេះមានតែសម្ពាធខាងក្រៅមកពីសហគមន៍អន្តរជាតិមួយគត់ដែលកម្រៀងកំហែងយកពួកមេបញ្ជាការជាន់ខ្ពស់យោធាឡើងតុលាការអន្តរជាតិបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងលើក្រុមយោធាការចាប់ប្រកាន់ពីការប្រព្រឹត្តការចាប់រំលោភរបស់កងកម្លាំងសន្តិសុខទាំងអស់នោះថាជាអាវុធសង្គ្រាមបានបន្តមានរហូតមកទល់សពថ្ងៃនេះឥឡូវនេះការធ្វើបែបនេះកំពុងកើតឡើងនៅក្នុងរដ្ឋរខាញ់ប្រឆាំងនឹងជនជាតិភាគតិចរ៉ូហីងយ៉ាដែលនៅទីនោះមនុស្សជាង 650,000 នាក់បានរត់គេចចេញពីប្រទេសចូលក្នុងប្រទេសបង់ក្លាដេសចាប់តាំងពីខែសីហាឆ្នាំ2017មកស្ត្រីនិងក្មេងស្រីរាប់រយនាក់បានរៀបរាប់ឡើងវិញពីការចាប់រំលោភសេពសន្ថវៈដល់គូឲ្យរន្ធត់ក៏ប៉ុន្តែពួកយោធាមីយ៉ាន់ម៉ាបានរឹតត្បិតការចេញចូលរបស់អង្គការសិទ្ធិមនុស្សដើម្បីជួបអ្នកឃើញហេតុការណ៍ផ្ទាល់នឹងភ្នែកនិងជនរងគ្រោះនៅក្នុងតំបន់នានាដែលរងការចាប់ប្រកាន់ពីការវាយប្រហារបានកើតមានឡើងហើយជាថ្មីម្ដងទៀតការស៊ើបអង្កេតផ្ទៃក្នុងរបស់ពួកយោធាការពីពេលថ្មីៗនេះបានអះអាងថាមនុស្ស 2,817 នាក់មកពីភូមិជនជាតិភាគតិចរ៉ូហីងយ៉ា54បានត្រូវគេសម្ភាសហើយការរកឃើញបានសន្និដ្ឋានថាពួកយោធាមិនបានចាប់រំលោភឬប្រព្រឹត្តសេពសន្ថវៈប្រឆាំងនឹងស្ត្រីទេលោក Robertson និយាយបន្តទៀតថាការដែលលោកស្រីអង់សានស៊ូជីនិងរដ្ឋាភិបាលរបស់លោកស្រីមិនបាននិយាយតទៅសោះនៅពេលដែលឧត្តមសេនីយ៍ Iving បានចេញរបាយការណ៍ដ៏គួរឲ្យអស់សំណើចកាលពីខែវិច្ឆិកាដោយបានបដិសេធពីភាពប្រិយផ្សាយរបស់យោធានៅក្នុងកិច្ចប្រតិបត្តិការបោះសម្អាតនៅក្នុងរដ្ឋរ៉ាខានបង្ហាញនូវភាពទន់ខ្សោយយ៉ាងខ្លាំងនៃការខំប្រឹងប្រែងថ្នាក់ជាតិរបស់ភូមាក្នុងការទាមទារឲ្យមានការទទួលខុសត្រូវនោះលោកស្រីអង្សានស៊ូជីបានប្រកាសនៅឆ្នាំ2011ក្នុងអន្លង់នៃការថ្លែងសន្ទរកថានៅសន្និសីទស្ដីពីកិច្ចផ្ដួចផ្ដើមរបស់រង្វាន់ Nobel សត្រីក្នុងទីក្រុង Montebello ប្រទេសកាណាដាថាការចាប់រំលោភត្រូវបានគេប្រើនៅក្នុងប្រទេសនោះដើម្បីធ្វើជាអាវុធប្រឆាំងនឹងអ្នកដែលចង់រស់នៅក្នុងសន្តិភាពអ្នកដែលចង់ការពារសិទ្ធិមនុស្សដ៏សំខាន់របស់ខ្លួន
ជាពិសេសនៅក្នុងតំបន់នានារបស់ជនជាតិភាគតិចទោះជាយ៉ាងណាក៏ដោយពាក្យសម្ដីទាំងនោះមិនទាន់ត្រូវបានគេយកមកនិយាយឡើងវិញនៅក្នុងការឆ្លើយតបទៅនឹងការចាប់រំលោភដល់ចានសន្សឹកសន្ធាប់លើស្ត្រីជនជាតិភាគតិចរ៉ូហីងយ៉ាក្នុងអំឡុងនៃកិច្ចប្រតិបត្តិការខាងយោធាមីយ៉ាន់ម៉ានៅក្នុងរដ្ឋរាខានទេលោកចាំតុងបាននិយាយទៀតថាការវាយប្រហារនឹងអំពើហិង្សាភៀចច្រើនបានត្រូវធ្វើឡើងដោយពួកយោធាភូមិក្នុងរបៀបជាប្រព័ន្ធនៅផ្នែកផ្សេងៗរបស់ជនជាតិភៀតតិចហើយខ្ញុំគិតថាវាជាពេលវេលាដែលសហគមន៍អន្តរជាតិលែងនៅស្ងៀមអំពីអุกរតកម្មទាំងនោះនិងនីតិធម៌ដែលបានធ្វើឡើងអស់រយៈពេលជាង70ឆ្នាំនេះក្នុងពេលដ៏សំខាន់នេះទីភ្នាក់ងារផ្ដល់ជំនួយមនុស្សធម៌រួមមានអង្គការទេសន្តរប្រវេសអន្តរជាតិបានបង្កើតតំបន់សវត្ថិភាពដើម្បីផ្ដល់ការជួយឧបត្ថម្ភគាំទ្ររួមមានសេវាកម្មចិត្តវិទ្យាសង្គមនិងការថែទាំសុខភាពផ្លូវកាយសម្រាប់ស្ត្រីជនជាតិភាគតិចរ៉ូហីងយ៉ានៅខាងក្នុងជំរំនៅជិតទីក្រុងខកស្បាហ្សាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជីនខ្ញុំស៊ូបេចិនដា VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតជំរាបសួរប្រិយមិត្តជាទីមេត្រីតើលោកអ្នកដឹងទេថាស្វាអូរ៉ង់ហ្គូតង់និងសត្វកវែងគឺជាសត្វដែលជិតផុតពូជនៅក្នុងនីតិវិទ្យាសាស្ត្ររបស់ VOA នៅពេលនេះយើងខ្ញុំមានសេចក្តីរីករាយអំពីការជួយសង្គ្រោះចាត់សត្វជិតផុតពូជសប្តាហ៍នេះចំនួនមនុស្សកំពុងតែកើនឡើងហើយចំនួនសត្វព្រៃចេះតែធ្លាក់ចុះអង្គការសហប្រជាជាតិបានប៉ាន់ប្រមាណថាត្រឹមឆ្នាំ2050ចំនួនប្រជាពលរដ្ឋទូទាំងពិភពលោកនឹងកើនឡើង 38% ទៅដល់9កណ្ដក់សញ្ញា6000លាននាក់ស្របពេលគ្នានោះដែរអ្នកវិទ្យាសាស្ត្រនិងអ្នកអភិរក្សកំពុងប្រយុទ្ធប្រឆាំងរាល់ឧបសគ្គដើម្បីការពារសត្វព្រៃប្រមាណ 16,000 ប្រភេទដែលកំពុងរងការគំរាមកំហែងដូចជាសត្វស្វាអូរ៉ង់ហ្គូតង់និងសត្វកវែងជាដើមលោកចតពុតិចនៅ VOA រាយការណ៍អំពីរឿងនេះហើយលោកសឿនវឌ្ឍនាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅនេះជាមជ្ឈមណ្ឌលស្រាវជ្រាវជំរំលែងឃីក្នុងឧឈានជាតិតាំងជុងពូទីងប្រទេសឥណ្ឌូនេស៊ីកន្លែងដែលកូនស្វាអូរ៉ង់ហ្គូតង់មួយចំនួនកំពុងរៀនរស់នៅក្នុងព្រៃដូចមនុស្សដែលភាគច្រើនមេស្វាចិញ្ចឹមកូនស្វារហូតដល់អាយុ8ឆ្នាំដូច្នេះបើមេរបស់វាងាប់ទៅឱកាសតែមួយគត់របស់ពួកកូនស្វាគឺការជួយសង្គ្រោះពីអ្នកអភិរក្សមូលហេតុចម្បងដែលធ្វើឲ្យមានការធ្លាក់ចុះយ៉ាងខ្លាំងនៃចំនួនស្វាអូរ៉ង់ហ្គូតង់គឺបណ្ដាលមកពីការប្រមូលផលដូងប្រេងដែលមានតម្រូវការយ៉ាងច្រើនក្នុងឧស្សាហកម្មនានានៅពេលគេបង្កើតចម្ការដាំដូងប្រេងឡើងស្វាអូរ៉ង់ហ្គូតង់ដែលធ្លាប់រស់នៅនោះបានក្លាយជាជនភៀសខ្លួនក្នុងទឹកដីរបស់ពួកវាពេលឃ្លានពួកវាក៏ចាប់ផ្ដើមបំផ្លាញកូនដូងប្រេងហើយប្រកបណាស់អ្នកគ្រប់គ្រងចម្ការដែលជាអ្នកទទួលបានសម្បត្តិដីនោះច្បាស់ជាចង់សម្លាប់ពួកវាអង្គការសហប្រជាជាតិប៉ាន់ស្មានថាអំឡុងពេល20ឆ្នាំមុននេះផ្ទៃដីចំនួន 3.5 ហិកតាស្មើនឹង 90% នៃជម្រកធម្មជាតិរបស់ស្វាអូរ៉ង់ហ្គូតង់ត្រូវគេឈូសឆាយដើម្បីដាំដូងប្រេងប៉ុន្តែនៅមានសង្ឃឹមបន្តិចបន្តួចដែរសម្រាប់សត្វដែលមាន DNA 97% ដូចមនុស្សយើងនេះវិស័យទេសចរសត្វព្រៃនាំមកនៅថាវិការនិងអប់រំមនុស្សពីសារៈសំខាន់ក្នុងការការពារសត្វជិតផុតពូជយើងមានការវិភាគសម្រាប់អប់រំអ្នកស្រុកហើយយើងបណ្ដុះបណ្ដាលពួកគេឲ្យក្លាយជាមគ្គុទ្ទេសក៍និងធ្វើអ្វីផ្សេងទៀតអ្នកខ្លះដែលកាលពីពេលមុនធ្វើការនៅចំការដងប្រេងឥឡូវពួកគេបដូរចិត្តឈប់ធ្វើហើយមកធ្វើការក្នុងវិស័យទេសចរវិញស្ថានភាពអាក្រក់ជាងនេះកើតឡើងមួយចំនួននៅក្នុងតំបន់អាហ្វ្រិកកន្លែងដែលសត្វកវែងជិតផុតពូជពួកវាជិតផុតពូជដោយសារពួកវាបាត់បង់ជំរកមនុស្សចាប់ផ្ដើមឈូសឆាយរុក្ខជាតិដើម្បីប្រកបរបរកសិកម្មដូច្នេះក្នុងដំណើរការនេះសត្វកវែងចាប់ផ្ដើមងាប់ដោយសារអត់អាហារហើយមនុស្សធ្លាប់សម្លាប់វានៅពេលវាអុកឡុកចំការដំណាំមានសត្វកវែងតែប្រមាណ 1,100 ក្បាលប៉ុណ្ណោះនៅក្នុងព្រៃហើយប្រហែល450ក្បាលរស់នៅក្នុងសួនសត្វសត្វកវែង140ក្បាលនៅក្នុងមជ្ឈមណ្ឌលសត្វកវែងទីក្រុងណៃរ៉ូប៊ីតាក់ទាញអ្នកទេសចរពីជុំវិញពិភពលោកនៅទីនេះជាមួយសត្វទាំងនេះគឺជាបទពិសោធន៍ល្អមួយហើយយើងគួរតែរៀនពីវិធីរក្សានិងការពារពួកវាជាជាងធ្វើឲ្យពួកវាបាត់បង់ពីផែនដីខណៈពេលដែលវិស័យទេសចរជួយសត្វទាំងនោះឲ្យបានរស់នៅក្នុងជំរកចំនួនរបស់ពួកវានៅក្នុងព្រៃបន្តធ្លាក់ចុះយ៉ាងលឿន
សហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិបានឲ្យដឹងថាតាំងពីឆ្នាំ1985ចំនួនសត្វកវែងនៅអាហ្វ្រិកភាគខាងត្បូងនិងខាងកើតធ្លាក់ចុះ 40% ដែលធ្វើឲ្យសត្វកវែងក្លាយជាប្រភេទសត្វងាយរងគ្រោះនិងជិតផុតពូជពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនា VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកសហរដ្ឋអាមេរិកនៅតែប្រុងប្រយ័ត្នក្នុងការរារាំងប្រទេសអ៊ីរ៉ង់មិនឲ្យមានឥទ្ធិពលថ្មីនៅក្នុងភូមិភាគមិឈិមបូព៌ាថ្លែងទៅកាន់សភាគណេសិតនៃប្រទេសអ៊ីសរ៉ាអែលលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកនឹងបន្តធ្វើការជាមួយប្រទេសអ៊ីសរ៉ាអែលនិងប្រទេសជាតិនានានៅទូទាំងពិភពលោកដើម្បីប្រឈមនឹងរដ្ឋនាំមុខគេខាងការឧបត្ថម្ភចុងផ្ដើមភេរវកម្មគឺសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់របបគ្រប់គ្រងក្នុងប្រទេសអ៊ីរ៉ង់ជារបបផ្ដាច់ការឃោឃៅមួយដែលស្វាស្វែងសង្កត់សង្កិនពលរដ្ឋខ្លួននិងបដិសេធមិនឲ្យពួកគេមានសិទ្ធិជាមូលដ្ឋានទេលោក Pence បាននិយាយថាប្រវត្តិសាស្ត្របានបង្ហាញឲ្យឃើញថាពួកជនទាំងឡាយណាដែលសង្កត់សង្កិនប្រជារាស្ត្រផ្ទាល់របស់ផងខ្លួនមិនសូវឈប់ត្រឹមនេះទេហើយយើងឃើញថាប្រទេសអ៊ីរ៉ង់កំពុងស្វាស្វែងខ្លាំងឡើងខ្លាំងឡើងដើម្បីគ្របសង្កត់លើពិភពអារ៉ាប់ទូលំទូលាយជាងមុនរបបគ្រប់គ្រងអ៊ីរ៉ង់បានបណ្ដាលឲ្យមានចលាចលនៅទូទាំងតំបន់នោះកាលពីឆ្នាំទៅមិញទោះណាជាពលរដ្ឋរបស់ផងខ្លួនស្រែករោគជំនួយឲ្យមានរបស់ប្រើប្រាស់ជាមូលដ្ឋានក៏ដោយក៏អាជ្ញាធរអ៊ីរ៉ង់បានចាត់ចែងប្រកាសជាង4000លានដុល្លារសម្រាប់ធ្វើសកម្មភាពអាក្រក់អាក្រក់នៅក្នុងប្រទេសសេរីប្រទេសលីបង់និងកន្លែងឯទៀតឯទៀតនៅទូទាំងតំបន់នោះអ៊ីរ៉ង់បានគាំទ្រពួកភេរវកជនដែលនៅពេលនេះស្ថិតនៅនឹងមាត់ទ្វារនៃប្រទេសអ៊ីស្រាអែលតែម្ដងលោក Pence បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកកំពុងធ្វើការដើម្បីឲ្យមានការទប់ចិត្តប្រកបដោយប្រសិទ្ធភាពនិងចេរភាពអំពីកម្មវិធីបរមាណូនិងកម្មវិធីកម្ជួយមីស៊ីលផ្លោងកាលពីពេលមុននេះក្នុងខែមករាលោកប្រធានាធិបតីបានលុបចោលការដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់ដើម្បីផ្ដល់ឲ្យសភានិងពួកសម្ព័ន្ធមិត្តយើងក្នុងទ្វីបអឺរ៉ុបនៅពេលវេលាសម្រាប់អនុម័តវិធានការខ្លាំងជាងមុនក៏ប៉ុន្តែសំដោយប្រធានាធិបតីត្រឹមបាននិយាយច្បាស់លាស់ថានេះជាលើកចុងក្រោយហើយលោកអនុប្រធានាធិបតី Pence បានបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងមិនអនុញ្ញាតជាដាច់ខាតឲ្យប្រទេសអ៊ីរ៉ង់មានអាវុធបរមាណូទេហោះពីកិច្ចព្រមព្រៀងបរមាណូយើងក៏នឹងអន់អោនដល់ការគ្រប់គ្រងរបស់អ៊ីរ៉ង់ដល់ភេរវកម្មទីឬដល់ការប៉ុនប៉ងយ៉ាងឃោឃៅរបស់ប្រទេសនេះក្នុងការសង្កត់សង្កិនប្រជារាស្ត្រខ្លួនឡើយលោក Pence បានប្រកាសថាសហរដ្ឋអាមេរិកមានសារមួយទៀតដល់ប្រជារាស្ត្រអ៊ីរ៉ង់គឺថាយើងជាមិត្តភក្តិរបស់លោកអ្នកហើយថ្ងៃមួយនឹងមកដល់នៅពេលលោកអ្នកនឹងមានសេរីភាពពីរបបគ្រប់គ្រងបិសាចនេះដែលរាំងខ្ទប់ការប៉ងប្រាថ្នារបស់លោកអ្នកនិងជីកកប់សេចក្តីសង្ឃឹមរបស់លោកអ្នកហើយនៅពេលថ្ងៃនៃការរំដោះលោកអ្នកមកដល់ជាទីអវសានយើងនិយាយដល់ប្រជារាស្ត្រដ៏ល្អប្រពៃនៃប្រទេសអ៊ីរ៉ង់ថាមិត្តភាពរវាងប្រជារាស្ត្រយើងទាំងពីរនឹងរីកស្គុះស្គាយម្ដងទៀតអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកភីសុភាដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជញ្ជិះសុភាដាអរគុណលោកបញ្ជិនអតីតប្រធានាធិបតីប្រទេសម៉ាល់ឌីវលោកមូហាម៉េតណាស៊ីតដែលកំពុងនិរទេសខ្លួននៅបរទេសបានអំពាវនាវឲ្យប្រទេសឥណ្ឌានិងសហរដ្ឋអាមេរិកធ្វើអន្តរាគមន៍នៅក្នុងវិបត្តិនយោបាយនៅក្នុងប្រទេស
លោកមហាម៉េតណាស៊ីតបានចេញសេចក្តីប្រកាសមួយនៅថ្ងៃអង្គារនេះដោយជំរុញឲ្យប្រទេសឥណ្ឌាបញ្ជូនបេសកជនមួយរូបដែលគាំទ្រដោយកងកម្លាំងយោធាឥណ្ឌាទៅកាន់ប្រទេសម៉ាល់ឌីវដើម្បីដោះលែងប្រធានចៅក្រមតុលាការកំពូលលោកអាប់ឌុលឡាសាអ៊ីតនិងចៅក្រមតុលាការលោកអាលីហាមីតដែលកំពុងជាប់ឃុំឃាំងលោកសាអ៊ីតនិងលោកហាមីតត្រូវបានចាប់ខ្លួនកាលពីព្រឹកថ្ងៃអង្គារនេះនៅពេលដែលកងកម្លាំងសន្តិសុខបានសម្រុកចូលក្នុងអាគារតុលាការកំពូលនៅក្នុងរដ្ឋធានីប្រទេសម៉ាល់ឌីវគឺក្នុងរយៈពេលតែប៉ុន្មានម៉ោងតែប៉ុណ្ណោះបន្ទាប់ពីលោកប្រធាននាយកបដីអាប់ឌុលឡាយ៉ាមីនប្រកាសដាក់ប្រទេសក្នុងភាពអាសន្នរយៈពេល15ថ្ងៃលោកប្រធាននាយកបដីយ៉ាមីនបានដាក់ប្រទេសក្នុងភាពអាសន្នបន្ទាប់ពីលោកបានបដិសេធមិនធ្វើតាមបញ្ជារបស់តុលាការកំពូលឲ្យដោះលែងមេដឹកនាំនយោបាយដែលជាប់ឃុំប្រទេសកូរ៉េខាងជើងទទួលបានឧបករណ៍និងបច្ចេកវិទ្យាសម្រាប់កម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនតាមរយៈស្ថានទូតរបស់ខ្លួននៅក្នុងទីក្រុងបែកឡាងប្រទេសអាល្លឺម៉ង់នេះបញ្យងតាមការបញ្ជាក់របស់ប្រធានផ្នែកស៊ើបការណ៍សម្ងាត់របស់ប្រទេសអាល្លឺម៉ង់ប្រធានស៊ើបការណ៍សម្ងាត់អាល្លឺម៉ង់លោក Hans-Georg Maaßen បានបញ្ជាក់កាលពីថ្ងៃច័ន្ទម្សិលមិញថាអាជ្ញាធរអាល្លឺម៉ង់សង្ស័យថាមានទីផ្សារងងឹតដែលជនជាតិកូរ៉េខាងជើងផលិតឧបករណ៍និងបច្ចេកវិទ្យាទាំងនោះនៅក្នុងប្រទេសអាល្លឺម៉ង់សេចក្តីរាយការណ៍មួយរបស់ទូរទស្សន៍អាល្លឺម៉ង់បានបញ្ជាក់ថាកូរ៉េខាងជើងបានធ្វើសកម្មភាពរបស់ខ្លួននៅក្នុងប្រទេសអាល្លឺម៉ង់នៅក្នុងឆ្នាំ2016និងឆ្នាំ2017អ្នកនាំពាក្យស្ថានទូតកូរ៉េខាងជើងម្នាក់បានបដិសេធនៅសេចក្តីរាយការណ៍នេះប្រធានាធិបតីប៉ូឡូញលោក Andre Duda បាននិយាយទៅថ្ងៃអង្គារនេះថាលោកនឹងចុះហត្ថលេខាលើច្បាប់មួយដែលនឹងដាក់ទោសលើអ្នកណាដែលរិះគន់លើឧក្រិដ្ឋកម្មរបស់ពួកណាស៊ីអាល្លឺម៉ង់ដែលបានប្រព្រឹត្តឡើងនៅក្នុងប្រទេសប៉ូឡូញនៅក្នុងអំឡុងពេលអំពើប្រល័យពូជសាសន៍ Holocaust ច្បាប់នេះនឹងដាក់ទោសផាកពិន័យនិងទោសជាប់ពន្ធនាគារចំពោះនរណាដែលហៅការសម្លាប់របស់ពួកណាស៊ីលើជនជាតិជីវីតនៅក្នុងសម័យសង្គ្រាមលោកលើកទី2ថាជាឧក្រិដ្ឋកម្មរបស់ប៉ូឡូញឬក៏អ្នកណាដែលហៅជំរំមរណៈរបស់ណាស៊ីថាជាជំរំមរណៈរបស់ប៉ូឡូញកប៉ាល់កូរ៉េខាងជើងមួយគ្រឿងដែលបានដឹកនាំក្រុមសិល្បៈកូរ៉េខាងជើង140នាក់បានធ្វើដំណើរមកដល់ប្រទេសកូរ៉េខាងត្បូងនៅថ្ងៃអង្គារនេះដើម្បីចូលរួមនៅក្នុងការប្រកួតកីឡាអូឡ িম্প ិកដែលនឹងចាប់ផ្ដើមនៅថ្ងៃសុក្រសប្ដាហ៍នេះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងខ្មែរ .voanews.com និងទស្សនាវីដេអូតាមរយៈអាស័យដ្ឋាន facebook.com/voa ខ្មែរ